សួស្តីប្រិមត្តបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Tech ហើយនឹងកំសាន្តអូខេបើត្រឡប់ផ្សាយជាថ្មីទេមកកាន់ Channel Tech ហើយនឹងកំសាន្តចឹងថ្ងៃនេះគឺខ្ញុំមានចំណេះដឹងបន្តិចបន្តួចចង់បង្ហាញប្រិមត្តបងប្អូនទាំងអស់គ្នាតកតូននឹងគន្លឹះក្នុងការដោះស្រាយនៅ antivirus នៅលើ Windows 10 របស់យើងដែលយើងភាគច្រើនយើងដឹងថាវាឈ្មោះ Windows Defender ហ្នឹងគឺវាមានបញ្ហាកន្លែងreal time គឺវាអត់អាចធ្វើការ enable ដើម្បីចាប់នៅ virus ឬក៏ scan virus អូខេអញ្ចឹងបងប្អូនដូចឃើញស្រាប់ហើយដូចនៅកន្លែងនេះអញ្ចឹងគឺវាលោតសញ្ញាទៀនមានថាគឺវាអត់ដើរទេហើយខ្ញុំនឹងប្រាប់តទៅនឹងវិធីក្នុងការ fix វាអូខេតោះចាប់ដើមមួយខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងមកខ្ញុំបង្ហាញតទៅនឹងកលឿននេះសូមបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលគាត់ទើបតែចូលមកថ្មីឬក៏អត់បាន subscribe សូមកុំភ្លេចជួយចុច like ហើយនិង subscribe នៅ Channel Tech ហើយនិងកំសាន្តផងដើម្បីទទួលបានវីដេអូថ្មីពី Channel ខ្ញុំបាទអូខេឥឡូវយើងចូលមកកាន់ប្រធានបទរបស់យើងវិញគឺតទៅនឹងការដោះស្រាយបញ្ហា Windows Defender របស់យើងឬក៏យើង antivirus នៅលើ Windows 10 ហ្នឹងគឺវាអត់ដំណើរការអូខេតោះអញ្ចឹងយើងចូលទៅចាប់ដើមបងប្អូនគ្នាចឹងជំហានមកដំបូងគឺបងប្អូនទាំងអស់គ្នាចូលមកកាន់ series នៅលើ computer របស់យើងមកហើយយើងចុចកន្លែងហ្នឹងមកហើយបងប្អូនទាំងអស់គ្នាត្រូវចូលមកកាន់កន្លែងនេះវា security របស់វាហ្នឹងដើម្បី check កន្លែង Windows Defender ឬក៏បងប្អូនអាច tab កន្លែងនេះមកដាក់ Windows Defender ណាយើងអាចធ្វើអញ្ចឹងក៏បានWindowsនេះបងប្អូនឃើញគឺបងប្អូនចូលមកកាន់ series មិនដែរឬក៏បងប្អូនអាច tab កន្លែងនេះក៏បានដែរបងប្អូនដាក់ Windows Defender series ហ្នឹងគឺវាចូលមកកាន់កន្លែងនេះដូចគ្នាអញ្ចឹងអូខេហើយបន្តមកទៀតគឺបងប្អូនទាំងអស់គ្នាចូលកន្លែង Virus Andsroid Protection ហ្នឹងចូលកន្លែងហ្នឹងមកអូខេហើយបន្តមកបងប្អូនរកខាងក្រោមបងប្អូននឹងឃើញគឺតាក់ទងកន្លែងVirus Andsroid ហ្នឹងហើយបងប្អូនចុចកន្លែងពាក្យមកគឺបងប្អូននឹងឃើញគឺតាក់ទងកន្លែង real time protection របស់វាហ្នឹងគឺវាអត់ដំណើរការទេទោះបងប្អូនចុចបើកមិនក៏ដោយក៏វាអត់ដើរដែរបងប្អូនឃើញគឺអូខេកន្លែងនេះវាគឺអត់អាចចុចដើរមកអញ្ចឹងគឺខ្ញុំនឹងប្រាប់តាក់ទងវិធីក្នុងការដោះស្រាយវាអូខេឥឡូវយើងចូលទៅ desktop របស់យើងវិញហើយយើងធ្វើការ comment មកយើងចូលកន្លែងនេះអញ្ចឹងបងប្អូនវាយពាក្យកន្លែងនេះមកវាយតាមខ្ញុំមកគឺកន្លែងនេះវាយតាមនឹងមកហើយខ្ញុំនឹងដាក់អក្សរវានៅលើ screen ក្រង់សម្រាប់បងប្អូនអរគ្នាស្រួលវាយហើយយើងចុច OK មកបន្តមកបងប្អូនឃើញស្រាប់ហើយគឺវានឹងបង្ហាញទាំងអស់ទិន្នន័យតទៅនៅក្នុងទាំងអស់ហ្មងហើយបន្តមកបងប្អូនចូលមកកាន់កន្លែង Hiki machine local machine ហ្នឹងគឺបងប្អូនចូលកន្លែងហ្នឹងហើយបងប្អូនចូលកន្លែងពាក្យsoftware អូខេសូមចាំតិចណា local machine ហើយបងប្អូនមករកពាក្យកន្លែងsystem អូខេសូមចូល software ហើយបន្តមកបងប្អូនអរគ្នាត្រូវមកពាក្យកន្លែង policy យើងពលាកន្លែង policy មកហើយបន្តមកបងប្អូនអរគ្នា scroll មកក្រោមទៀតគឺបងប្អូនអរគ្នានឹងឃើញពាក្យនេះWindows Defender អញ្ចឹងកន្លែងហ្នឹងហើយបន្តមកបងប្អូនឃើញវានឹង load default ហើយបន្តមកបងប្អូនអរគ្នាត្រូវតែធ្វើការនេះវាមកយើងធ្វើការនេះ delete កន្លែងនេះវាមកយើងធ្វើការ delete មកអូខេហើយបន្តមកគឺបងប្អូនទាំងអស់គ្នាត្រូវតែធ្វើការ restart នៅ computer បងប្អូនយើងត្រូវធ្វើការ restart វាហើយបន្ទាប់ពីធ្វើការ restart យើងនឹងអាចenable វាបានតោះ